ខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាដែលកំពុងស្ដាប់ការផ្សាយរបស់ខ្ញុំនៅពេលនេះហើយបើសិនជាអ្នកទាំងអស់គ្នាចង់ស្ដាប់ការផ្សាយផ្សេងទៀតនោះសូមស្វែងរកខ្ញុំនៅលើ ហើយគាត់ក៏ជាស្ថាបនិកនៃបណ្ណាល័យសម្រាប់នេះផងដែរអ្នកទាំងអស់គ្នាធ្លាប់បានស្គាល់គាត់ម្ដងហើយនៅក្នុងកំឡុងពេលនៃការរីករាលដាលជំងឺកូវីដ-19 ណាក្រុមការងារយើងបានសម្ភារគាត់តាមរយៈវីដេអូខលថ្ងៃនេះក្រុមការងារយើងនឹងមកថតទិដ្ឋភាពទាំងមូលនៃបណ្ណាល័យនេះតែម្ដងបណ្ណាល័យសម្រាប់បានបង្កើតឡើងនៅក្នុងឆ្នាំ 2000 ក្នុងអំឡុងពេលនោះម៉ាក់លីធ្វើការដើម្បីរកចំណូលបណ្ដើរនិងចាត់ចែងការងារនៅក្នុងបណ
ហើយបានស្គាល់នឹងចូលអានសៀវភៅនៅបណ្ណាល័យដោយមិនគិតថ្លៃມັນបានប្រមាណការរីករាលដាលនៃជំងឺកូវីដ-19 ដែលជាពេលវេលាយ៉ាងលំបាកក៏បានមកដល់វាគួរតែជាពេលដែលមាលីបាក់ទឹកចិត្តនឹងផ្អាកដំណើរការបណ្ណាល័យមួយនេះតែផ្ទុយទៅវិញបច្ចុប្បន្ននេះគាត់បែរជាលាឈប់ពីការងារគោលនោះហើយចាយពេលទាំងស្រុងទៅលើការងារបណ្ណាល័យនេះទោះតែម្ដងមិនបានជាគាត់សម្រេចចិត្តអញ្ចឹងណោះ ដោយសារការងារនៅមួយចំនួននៅនៅបណ្ណាល័យហ្នឹងគឺអ្នកតតតបានធ្វើហើយច្រើនត្រូវផែនច្រើនហើយបើសិនជានៅធ្វើការទៀតវាអត់នៅតែអត់ដើរទេអញ្ចឹងត្រូវយកពេលឲ្យច្រើនដើម្បីរៀបចំកន្លែងថ្មីហើយនឹងធ្វើឲ្យទៅមុខទៅទៀតហើយចាំឲ្យបានចំណូលមកពីណាដើម្បីសុផតខ្លួនឯងបើមកឲ្យឈប់ពីការងារគោលបែបហ្នឹងគឺថាវិការបានមកពីប្រាក់ខែមុន ការពីធ្វើការគ្រាន់តែចំណូលនឹងបើតាមខ្ញុំគិតទៅវាគ្រាន់តែជារឿងមួយដែលធ្វើឲ្យសកម្មភាពមួយចំនួននឹងវាអាចដែរប៉ុន្តែនៅក្នុងកំឡុងពេលណាមួយទៀតខ្ញុំនឹងត្រូវរូស្ប៉នសឺដើម្បីសុផតហើយចុះម៉ែមានគោបំណងអីធំបន្តទៅទៀតដែរគឺគម្រោងផ្នែកបរិស្ថាននិងគម្រោងបណ្ណាល័យចល័នគឺយើងរែងគេសុផៅហើយនឹងសុផតផ្នែកបលិនធីនឹងតែតទៅទៅនឹង ប្រាក់ខែតិចតួចដើម្បីឲ្យការងាររបស់គាត់ទៅចូលរួមជាមួយយើងនឹងមានទាំងចំណេះដឹងហើយនឹងថវិកាខ្លះៗដើម្បីគាត់សុផតយើងភាគច្រើនគឺគាត់មកគាត់ដឹងនៅខ្លួនគាត់មកដើម្បីអីអញ្ចឹងស្រួលនៅក្នុងការតម្រង់ពិបាកតិចតួចនៅក្នុងមេតាគាត់រៀនចប់នៅខេត្តទៅគាត់ត្រូវបន្តសិក្សានៅភ្នំពេញអញ្ចឹងមានន័យថាកម្លាំង ស្នូលរបស់យើងហ្នឹងសមាជិកនៃស្នូលហ្នឹងគាត់ទៅបាត់អញ្ចឹងវាត្រូវជួបអ្នកថ្មីរហូតពីមួយឆ្នាំទៅមួយឆ្នាំអ្នកទាំងអស់គ្នាសាក់សម័យមើលបើសិនជាអ្នកទាំងអស់គ្នាឈប់ធ្វើការនៅកន្លែងដែលមានប្រាក់ចំណូលតើឪពុកម្ដាយរបស់អ្នកទាំងអស់គ្នាគ្រប់គ្រងអ្នកទាំងអស់គ្នាដូចជាឪពុកម្ដាយរបស់ម៉ាក់លីអត់នោះហើយការងារទាំងអស់ហ្នឹងគឺពិបាកមែនតើដូចជាម៉ាក់លីអញ្ចឹងគាត់ត្រូវការការគ្រប់គ្រងព
mùi nâng. Ta, à lỡ, từ xoay đâu chậm nói chúng mình tặng ở khả. Cùng rốt mà nà lại chả lát chỉ cô đài xâm khăn mùi, không chậm nắm cô đài xâm khăn bịp xên tiết ra bọc mạ lì. Cả bất tới mạ lì bàn thua cả xin xóm ca quam trô bì ở nhà thơ mù luật than ruột hời. Đâm bây đâm là ca cùng rốt mùi nì. Đôi chân nét, ngay nì rô ra nâng mạ lì, bàn nông kìa mực xả khóng nằm bây tờ tùa chậm lại. Nâng đăng ẩm bị chùm hớt ra bà nhà thờ, lừa ca nghe sẵn cúm đại bộ lịch đàm đòi dụ bà chún, chi bị xét cơ bà rô mà nà lại chả lát mùi nì. Khởi nhập hành ca được mạng lý trở rịp chấm, bà nà lại mối nơi khăn ông xuân, miền chây, đại chỉ bé đồn khát bà tìm miền chây dưỡng nì, nà bây ở dụ chún lột chùa, an cứ lo mẹn tên. Dây chỉ ruộm tới khăn ông niềm nhà thô, con trô. Còn tôi bình thường xong rạp lúc Mạ Lì hay nâng cổng ca nghe. Vậy đã dùng cái chôn quạt trong phơ ca ấy muối được chia Mạ Lì chẳng ta quạt. Cô ta xong ca ở giả hạ ca vì khang ở nhà thô đòi là việc mình tự bóng hay ta khang ở nhà thô nước quạt chui từ lối dùng cái chôn nước không được kiểu bài nạ đài. Không nghe mà nhà thô thơ với dân ai thử bản tìm mùi ca còn tôi. Còn tôi được hiệp chức bắp từ lưu xong rồi sốc xong đạp thân nộp. Còn tôi từ lưu cái hai người ta bắt đầu cầm lăng chặt tí bì. Cả châu ruộng chia thôn thiền làm bây chúng rung ai cam thi nú từ tù bàn châu chay chúng này dụ chốn một nâng chụp thân nạn một nâng chụp này nào mình cả còn trói nhưng từ miền cam bị thi có đôi chỉ hàng cả cho bà lo tại những trong thử ấy trong cái support từ lưỡi ấy chẳng như từ riệp khuôn ai đôi đôi mạn lì bàn riệp trong có khất không thưa
đảm bảo bà hai nhằm bị project hay miền ca còn trổ xong tì tăng xong cả xã cá hãy thơ ca sọc sai đảm bảo miền ca chỗ rùm. Ông con chọn bóng xe mẹ học ca để chạy đồng lệnh nơi bó bị sao cực đôi chì ca lực tật chật tật đó dù vị chôn được nông ca chỗ rùm ạ phải bọn nơi xã hạng cùng bó con. Nó bây giờ lưu gọt như vậy bạp nắng mê tha vì căn là sản xuất tiết hơi rô cầm rô nữa đại dương là thua nơi thay múc và còn giờ tới giờ hạng ca cho mọi con mà rồi phía rồi vậy ngày nắng mình bên chung thì nơi mà lại rô xa trong tay châu rùm dung phụ quật ôi em chào bạn à bạn ta ta ក៏គាត់គេជាចំណែកដ៏សំខាន់ដែលធ្វើឲ្យបណ្ណាល័យនេះដំណើរការទៅយ៉ាងរលូនហើយជាមួយគ្នានេះដែរពួកគាត់ក៏បានរៀននៅបទពិសោធន៍យ៉ាងច្រើនពីបងម៉ាក់លីពីយុវជនដូចគ្នានៅវិធីសាស្ត្រនៅក្នុងការទំនាក់ទំនងបំណិនជីវិតការកសាងទំនុកចិត្តដែលជាទុនដ៏សំខាន់សម្រាប់ពួកគេបន្តការងារនៅក្នុងពេលអនាគតជាគម្រោងរបស់ខ្ញុំដែរគឺខ្ញុំចង់បង្កើតបណ្ណាល័យខ្ញុំចង់ធ្វើនៅរយៈពេល3ឆ្នាំហើយក៏ប៉ុន្តែខ
ត់ដែលមានពលករទៅធ្វើការនៅប្រទេសថៃច្រើនអញ្ចឹងខ្ញុំចង់បង្កើតបណ្ណាល័យនេះដើម្បីចូលរួមបណ្ដុះកុមារក្នុងការអានសៀវភៅក៏ដូចជាផ្សព្វផ្សាយចំណេះដឹងដល់ពួកគាត់ឲ្យគាត់មានកម្លាំងចិត្តក្នុងការតស៊ូរៀនឲ្យបានជោគជ័យដោយសារតាកាលពីសម័យខ្ញុំរៀនហ្នឹងមានសិស្សតែ6នាក់ឯបងសម្រាប់សាលាខ្ញុំហើយខ្ញុំរៀននៅវត្តទៀតគឺជាសាលាដែលខ្សត់ជំនួយមែនទែននិយាយទៅបងសរសើរទឹកចិត្តអូនក៏ដូចជាអ្នកទាំងអស់គ្នាមែនតើដែរលវលទាំងការងារហើយលវលរៀនសូត្រហើយនៅមកឆ្លៀតស្ម័គ្រចិត្តនៅក្នុងបណ្ណាល័យដើម្បីប្រជាជនដើម្បីក្មេងៗនៅក្នុងសហគមន៍ដូចគ្នាចោះតាក់ទងទៅនឹងការធ្វើការជាមួយនឹងអាជ្ញាធរអូនឯងគិតថាអូនឯងអាចសម្របខ្លួនជាមួយពួកគាត់ដោយរបៀបណាខ្ញុំគិតថាអាជ្ញាធរគាត់ត្រៀមបើកដៃទទួលយើងក្នុងការចូលរួមក្នុងការងារសហគមន៍ប៉ុន្តែគ្រានេះយើងជាយុវជនម្នាក់មុនយើងបង្កើតគម្រោងអីមួយខាងជាងគេគឺយើងមានគម្រោងឲ្យបានត្រឹមត្រូវហើយបន្ទាប់ពីយើងមានគម្រោងហើយយើងត្រូវរៀបចំសកម្មភាពផ្សេងៗហើយធ្វើសកម្មភាពនោះឲ្យបានទៀងទាត់ហើយបង្ហាញឲ្យគាត់ឃើញថាគម្រោងរបស់យើងនឹងគឺមិនមែនត្រឹមតែការលេងសើចទេប៉ុន្តែយើងធ្វើដើម្បីជួយសហគមន៍ពិតៗហើយវាមិនមែនត្រឹមតែជួយខ្លួនឯងទេជួយដល់សហគមន៍ទាំងមូលផងដែរអញ្ចឹងខ្ញុំគិតថាពួកគាត់ក៏ងាយស្រួលក្នុងការចូលរួមរបស់យើងគាត់ឃើញអំពីការតស៊ូព្យាយាមសកម្មភាពរបស់យើងហើយយើងក៏មានកម្លាំងចិត្តក្នុងការធ្វើទៀតដែរអញ្ចឹងខ្ញុំជឿថាសហគមន៍ខាងអាញាធិបតីផ្សេងគាត់ប្រកាសចូលរួមហើយខ្ញុំប្រកាសជាអាចធ្វើរឿងនឹងបានជូនពរឲ្យទទួលបានជោគជ័យអរគុណច្រើនបងពីសប្តាហ៍ក្រោយពេលដែលរ៉ូសាបានជួបជាមួយនឹងម៉ាក់លីគម្រោងមណាឡៃចល័តក៏លេចចេញជារូបរាងឡើងវាជាអ្វីដែលគួរតែមានមោទនភាពចំពោះការងារមួយនេះដែលវាកើតឡើងពីការចូលរួមរបស់យុវជននិងការទទួលស្គាល់គាំទ្រពីអាជ្ញាធរមូលដ្ឋានផងដែរក្រោយពីបានជួបម៉ាក់លីនិងយុវជនជាច្រើននៅបណ្ណាល័យរួចមកយើងដឹងថាដើម្បីធ្វើការងារសង្គមមួយបានល្អអ្វីដែលចាំបាច់ត្រូវធ្វើនោះគឺ1កំណត់គោលបំណងនៃគម្រោងមួយនោះឲ្យបានច្បាស់លាស់2តាមដានផែនការនៃគម្រោងនោះតាមដំណាក់កាលនីមួយៗនិងមានភាពបត់បែន3ពង្រឹងសមត្ថភាពនៅក្នុងការគៀងគរយុវជនទាំងធនធានថវិកានិងធនធានមនុស្សជាពិសេសគឺការគៀងគរមនុស្សដែលមានគោលបំណងដូចយើង4មានភាពជឿជាក់នៅក្នុងការទំនាក់ទំនងនិងការនិយាយជាសាធារណៈដើម្បីសុំការគាំទ្រនិងលើកទឹកចិត្តពីអាជ្ញាធរមូលដ្ឋាននិងភាគីដែលពាក់ព័ន្ធអ្នកទាំងអស់គ្នានេះគឺជាបេសកកម្មរបស់បងម៉ាក់លីនៅយុវជនដតៃទៀតនៅក្នុងសហគមន៍នេះចា៎អ្នកទាំងអស់គ្នាមានបានគិតពីគម្រោងអីដើម្បីជួយដល់សហគមន៍ខ្លួនឯងនៅហើយវីដេអូនេះក៏អាចជាគន្លឹះសម្រាប់ជួយអ្នកទាំងអស់គ្នាដែរអូខេឥឡូវបេសកកម្មរបស់យើងគឺបានបញ្ចប់ហើយបាយបាយ